យើងមើលលំហាត់នេះមួយណាអញ្ចឹងគឺទម្រង់បែបនេះអញ្ចឹងយើងដើម្បីបានដល់យើងមានទិន្នន័យសិនអញ្ចឹង A B C D E F នេះអានេះcolumn លើនេះ A B C D E F នេះអាតមកទៀតយើងអាចមើលទៅបើករណីមានគំរូមើលស្រាប់អញ្ចឹងស្រួលទេពី A ដល់ S នេះយើងមើល cell ចូលគ្នាហើយវាយពាក្យ CM Training Center អញ្ចឹង O ដល់ S ចឹងមកហើយយកពាក្យមើលនេះ Merge Center អញ្ចឹងវាយ CM បាទ Training Center ទី2អឺ exercises ចឹងយើងស្លេចមកជួរនេះចូលគ្នាមកបាទចឹងយើងស្លេចមកជួរនេះចូលគ្នាមកហើយយើង merge មកអាយវាពាក្យថា E X E R C I S E បាទអូនេះនេះដល់ G នេះនេះត្រឹម S អញ្ចឹងយើងត្រឹម F ទៅចឹងយើងដោះ merge ចេះសេងចិនហើយ select មួយសារទៀតត្រឹម S មកបាទ OK អញ្ចឹងគឺអានេះគេអាចទាញទូចេះបាននេះមើលឲ្យទូបន្តមកទៀតយើងវា N នេះចោលចូលមកបាទ name sex បាទ children address bonus បាទអញ្ចឹងយើងមើលមានអានេះគេវាយ00វាមកបានអញ្ចឹងបើយើងវាយលេខ001 enter មកលុបលុបបាត់ទៀតអញ្ចឹងគេអាច select លើវានេះនេះយើងអាចអូសវាដល់លេខប៉ុន្មានចុច control ជាប់ណាហើយអូសមកដល់លេខ6ហើយយើងចូលចូលនេះ number រួចហើយយកពាក្យថា custom វាយ0 3ដងមក1 2 3អញ្ចឹងមានន័យថាវាទៅ001នេះដូចគ្នាណាតមកទៀតយើងវាឈ្មោះចូលមកពីសារ៉ាតមកហ៊ានសុថាវីបាទអញ្ចឹងគឺយើងវាឈ្មោះហើយឥឡូវយើងចូលដល់បាយជួរនេះម្ដងបាទ male female បាទ male male female male OK ចំនួនកូនទី1 3 2 1 4 3 2 address បាទ PP ភ្នំពេញគឺអា KPT ហើយជាកំពង់ធំតាមមើលបាទអញ្ចឹងអឺយើងវាយ bonus ចូលយ៉ាអត់ទេ bonus ច្រឡំបាទអញ្ចឹងយើងដាក់តារាងមកណាច្រឡំអានេះគេឲ្យកណនីលើសោះច្រឡំ BV ចូលបាទអញ្ចឹងអានេះយើងដាក់ bold មកហើយយើង size វាធំតិចមកអា14នេះដាក់ bold ដែរមក size វា14អាចូលដល់អានេះយើងដាក់ bold មកតាមពិតមិនមិន bold មកហើយយើងយើងមើលបន្ទាត់គេពីរជុំក្រៅហើយក្នុងមួយជាន់អញ្ចឹងយើង select លើវាប៉ុណ្ណឹងមកយកពាក្យនេះ border ហ្នឹងយកពាក្យថា more border អញ្ចឹងហើយយើងយកនេះយើងយកពាក្យថាពីរជាន់មក select នេះក្រោមឆ្វេងស្ដាមយ៉ាងមកឬក៏មួយជាន់ចុច inside ចេះលឿនបាទ OK បាទនេះអញ្ចឹងខាងក្រៅពីរជាន់ក្នុងមួយជាន់អញ្ចឹងគោលដៅលំហាត់ហ្នឹងគេឲ្យយើងចេះលក្ខខណ្ឌពីរតង់នេះរូបមន្តហ្នឹងនៅធនាគារមួយបានកំណត់បាទនៅធនាគារមួយបានកំណត់អឺប្រាក់លើកទឹកចិត្តចំពោះបុគ្គលិកទាំងពីរភេទតាមគោលការណ៍ខាងក្រោមប្រសិនជានារីហើយមានកូន2នាក់ឡើងទៅគឺថែម20ដុល្លារអញ្ចឹងយើងយកសេលក្ខខណ្ឌទី1ចេញសិនមកអញ្ចឹងណាអញ្ចឹងអ៊ីលក្ខខណ្ឌប្រសិនបើភេទនេះស្មើនឹងជានារីអញ្ចឹងនារីយើងវាយពាក្យថា female បាទជានារីហើយកូនចាប់ពី2ឡើងទៅអញ្ចឹងយើងយើងទៅសេ and បោះវាទៀតមកជាង and and ពីមុខបើកហើយបានយើងបាទ comma មួយមក បាទហើយបិទវង់ក្រចករបស់ and វិញណាអញ្ចឹងវាអានេះមកតង់ពឹបដឹងថានេះលក្ខខណ្ឌមួយទៀតយើងវាយរូបមន្តវាផ្ដើមពីមុខ and ចេះអាបិទមកក្រោយអញ្ចេះអញ្ចឹងណាបាទអញ្ចឹងហើយអឺស្អីគេទៀតអឺកូនចាប់ពី2នាក់ឡើងទៅអាន cell មួយនេះធំជាងបាទធំជាងឬស្មើ2នេះគ្រូយក cursor មកលើនេះស្រួលមកវាធំជាងឬស្មើ2អញ្ចឹងចាប់ពី2ឡើងទៅមិនយើងប្រើធំជាងឬស្មើ2អញ្ចឹង comma មកយើងវា20ឃើញទេអាហ្នឹងចាប់លក្ខខណ្ឌទី1ចូលលក្ខខណ្ឌទី2ប្រសិនបើជាបរោះហើយមានកូនចាប់ពី2ឡើងទៅបន្ថែម15អញ្ចឹងអានេះដូចគ្នាសុទ្ធសាធអញ្ចឹងករណីដូចគ្នាអញ្ចឹងគឺ copy ចេះលឿននេះស្រេចដល់ e copy មក comma ត្រង់កន្លែងនេះ paste មកវិញប្រសិន C5 ហ្នឹងជាបរោះជាបរោះយើងវាយ male វិញអញ្ចឹងហើយអាកូនចាប់ពី2ឡើងត្រូវ OK ធំជាងឬស្មើ2អញ្ចឹងឲ្យថែម15អញ្ចឹងវាយ15វិញ enter មកបាទយ៉ាជិះចេញមកនេះរូបមន្តហ្នឹងគឺអឺអូមកបាទអញ្ចឹងគឺ15អឺមូលហេតុ15សាប្រុសហើយកូនធោះច្រើនជាង2អញ្ចឹងបាន15ស្រីហើយកូន2ដែរអញ្ចឹងគឺ25តែនេះប្រុសហើយកូនមួយចេញ false ឃើញទេអញ្ចឹងចេញ false អញ្ចឹងយើងអាចរូបមន្តមួយនេះទៀតមានន័យថាបើករណី false យើងឲ្យវាទៅជាជា0វិញអញ្ចឹងយើងហៅ if error អញ្ចឹងយើងផ្គុំមួយទៀតជាមួយនឹង if error នេះណា if error ឬក៏មិនបាច់ទេមិនបាច់ដល់ if error ទេយើងដាក់ comma យើងសិក្សាលក្ខខណ្ឌទី1ចប់លក្ខខណ្ឌទី2ចប់ហើយយើងក្បៀសមួយទៀតសិនហើយវា0មកដល់ព្រោះនេះគេបំលែងពីអាណាអត់ទេឲ្យស្មើ0ផ្ទុយពីលក្ខខណ្ឌខាងលើណាធនាគារមកថែមជូនទេអញ្ចឹងយើងវាលេខ0ពីក្រោយមួយមកបាទបាទអញ្ចឹងមើលប្រយ័ត្នរឿងវង់ក្រចកវង់ក្រចកអានេះ and បើកឲ្យបិទមួយអញ្ចឹងអានេះ and បើកឲ្យបិទមួយអានេះ if បើកឲ្យបិទមួយអញ្ចឹងអា if ចុងក្រោយនេះអានេះអត់ត្រូវបិទឡើយហ្នឹងទេនេះអញ្ចឹងហើយបានបិទបើក and នេះមួយ if នេះមួយ if នេះពីរអញ្ចឹងត្រូវបិទពីរដងតាមពិតបាច់បិទតែប៉ុណ្្នឹងបាន enter ពីរដងវាចេញណាបាច់បិទអមយូរអូសសាទៀតណាអញ្ចឹងគឺទៅសូត្របាទអញ្ចឹងរូបមន្តហ្នឹងគឺចង់ឲ្យយើងសេ if ពីរដងខ្ញុំមើលរបៀប copy រូបមន្តទុក select លើវា select លើនេះហើយ control C មកយើង escape មួយសិនវាយដក clear មួយ control V អញ្ចឹងបានវាចេញយើងអាចដាក់ពណ៌ហមទៅបលទៅហើយយើងអាចព្រីវាធំតិចទៅអញ្ចឹងប្រើរូបមន្តបែបហ្នឹងឃើញទេបាទអញ្ចឹងលំហាត់ហ្នឹងចាត់ទុកថាចប់ត្រឹមហ្នឹង។